មិនចង់ថតទេបងប្អូនពីអាកុំព្យូទ័រ Lenovo 39ម៉ឺននេះប៉ុន្តែដោយសារតែបងប្អូនគាត់សួរពី spec បងអាសុំ spec តិចមើលហេតុអីបងលក់ថោកម្លេះ39ម៉ឺននេះថ្មីទៀតនេះអញ្ចឹងឥឡូវវីដេអូនេះខ្ញុំប្រាប់ពី spec ជូនបងប្អូនណាបាទអញ្ចឹងអានេះ spec វា RAM 4G memory 128 G តែយើងអាច up ឡើងបានណាមាន slot up ឡើងបានហើយមកជាមួយនឹង CPU Core i5 ជំនាន់ទី3ណាបងប្អូនណាបាទអញ្ចឹងសម្រាប់ spec ប៉ុណ្ណេះយើងមិនមែនយកទៅលេងហ្គេមទេបើចង់យកទៅលេងហ្គេមតើយើង update បន្ថែមណាដាក់បន្ថែមទៅអីទៅប៉ុន្តែ39ម៉ឺននេះផ្ដោតទៅលើអីបាទយើងយកទៅលើទៅការរៀនបាទការកាន់ page ការអីចឹងទៅកាត់តកាត់អីមុំមុំអីគឺស៊ីផុយហើយជាប្រភេទអវ៉ាន់ថ្មីថ្មកាន់ហើយធានាមួយឆ្នាំទៀតអាហ្នឹងគឺប៉ុណ្ណឹងណាបាទអញ្ចឹងបងប្អូនអ្នកដែលគាត់ត្រូវការចង់បានភេទកុំព្យូទ័រយកទៅប្រើតម្លៃមិនដល់100ដុល្លារត្រឹម39ម៉ឺនអានឹងហើយ the best តែម្ដងហើយធានាបានអវ៉ាន់ថ្មីនេះ page អរគុណ។